សម្រាប់អ្នកដែលប្រើកម្មផលតាមពីរបៀបដូរលុយឬក៏ផ្ដាច់ប្រព័ន្ធមើលវីដេអូនេះទាំងអស់គ្នាបានអូខេអញ្ចឹងយើងបើខាតពេលយូរយើងចូលមកយើងបញ្ចូលលុយនៅក្នុងស៊ីមរបស់យើងហើយឥឡូវយើងខំធ្វើការផ្ដាច់ប្រព័ន្ធសិនយើងចុចកាយ15 35បាត់កាយហើយលេខ0ត្រង់ជុកជូនឥឡូវយើងធ្វើការផ្ដាច់15 36អូខេឥឡូវយើងចុចលេខ1មកតោះមកយើងចុចយកពាក្យផ្ញើអូខេឥឡូវខ្ញុំបានផ្ដាច់ហើយអញ្ចឹងខ្ញុំធ្វើការភ្ជាប់ដូរជាលុយវិញអញ្ចឹងគឺ15 27កាយលេខ100ធំជោគបញ្ចូលគឺ1ដុល្លារយើងទទួលបាន150អញ្ចឹងយើងចាក់ធ្វើការបញ្ចូលដល់គឺវារត់ដូរហើយអូខេសម្រាប់ភ្នាក់ងារលេខប៉ះអត់ដឹងគឺអាចមើលវីដេអូនេះបានគឺរបៀបដូរលុយងាយងាយគឺងាយជូនមែនតើហើយនេះជាលុយងាយខ្ញុំបានដូរមិញគឺរួចរាល់ហើយចាំវីដេអូប៉ុណ្ណឹងមានតែប៉ុណ្ណឹងហើយក៏សូមអធិស្ឋានរកពាក្យសម្ដែងដែលខ្ញុំនិយាយទៅមានខ្វះខាតតាម